នេះទៅតែដោះគោឆៅអីហ្នឹងនេះទៅនេះសកម្មភាពនេះមកតែមកនេះហងជុំគូចាំហងជុំដែរខ្ញុំយកអី ចាក់ទៅហើយវាលេងអីហើយ យីហនទៅយីហនខ្ញុំសក់ខ្ញុំតិចទៀតដូចយ៉ាង ខ្ញុំលេងវាហើយគេមានអ្នកជួលឲ្យលៀបទៀតតែតែយក ស្អាត អញឲ្យ10000តែលៀបសក់ ខ្ញុំចេះខ្ញុំចេះតាម ចាំ ចេះ ពេល យីហន តាកូនខ្ញុំលៀបតាមសក់ឲ្យខ្មៅម្ដងចាំដល់ពេលរួចទៅលេងបាយបាយ គេលើហ្នឹង ខ្ញុំហ៎ ខ្ញុំតល់ណាហើយក្មេងខ្ញុំសក់បត់សដល់តែឯកាខ្ញុំគាត់វាឡើងគាត់ទូទៅកុំមុខអឹងអឹងក្មេងខាងអើនេះគាត់និយាយគាត់និយាយមកយើងចាកូនតចាដល់ផ្លែដងហៅមូនោះហៅ អត់ដឹងថាឪឯងទេ ចាក្មេងអញអត់ឃើញឃើញតែអូនគាត់ហើយអត់បានចោលអត់ គឺ បាន បាញ់លនខ្ញុំទៅឃើញម៉ែចេ ចូលយកមកថា គាត់ទៅឲ្យកូនចៅទៅទៅដល់ពេលគាត់សោតសោតអស់ហ្មងហ៎ពេលគាត់ មិនសក់គាត់នេះគឺម៉ែចឹង អីមកអេមកមកណាហ្មង សោតឯងដល់ទៅឆ្លត់មាត់ដល់ទៅស្ទុំទាំងខ្ញុំចោលនេះមើលមកហ៎ម៉ែដឹងមកថ្ងៃចាញ់ពួកខ្ញុំគាត់ម៉ែមកយើងឲ្យលោកគាត់គាត់ម៉ែគឺបងគ្នាទៀត ដល់ពេលរួចទៅស្បាល់ខែកូនទៅមកវិញកាត់កោកាត់ឲ្យទៅកាត់កាត់កូនណាហើយមកទៅណាដល់ពេលស្បាល់ គាត់មើលឲ្យគាត់ក៏សោតដែរលោកគាត់ដើម្បីគាត់ម៉ែមកឲ្យគាត់ម៉ែទៅស្រួលច្រឡំយើងឆ្នាំពណ៌ខ្មៅថ្ងៃវិញច្រឡំ លោកកូនថាចេះអឺវាដែរ មកហៅដល់ខាងបង អានឹងយើងតែយើងកែផ្សេងមកផ្លែននេះកែផ្សេងមកផ្លែនទៅហើយកូនកុំឲ្យកូនខាងម៉ែអញសងម៉ែអញទេចាក់ហើយកូនដល់ពេលនិយាយវាថាណាស់ទៅវាថាចេះម៉ែខ្ញុំចង់ខំ